អេអ្នកទេនេះវៃទេខ្វះពេលទេចឹងមួយថ្ងៃអត់ដាក់ឡាយមកដាក់ឡាយពុកទេមកបាទទៅវាព្រឹករហូតដល់ម៉ោងនេះយើងទៅឡាយបានតែ1នាទីណាបាទទៅឡាយ1នាទីទេអត់ឈប់បាទជួនអត់មកទេបងបាទខាង5មិនចេញបាំងរីកទេបាទយើងជួយមើលបាទខាង5វៃល្អដែរឥឡូវប្រជុំឲ្យសិនបាទប្រជុំឲ្យសិនព្រៃមិនណាបាទកុំដល់លេងប្រជុំយឹកចឹងប្រជុំឲ្យបាទអាយ៉ាប្រជុំឲ្យប៉ាសេយ៉ាងម៉េចបើហាមបោកអីគេយ៉ាងម៉េចបាទប្រជុំឲ្យនោះបាទគ្រូប្រជុំឲ្យរៀបទៅប្រជុំឲ្យព្រមណាប្រជុំឲ្យចឹងស្រួលបាទស្រួលលេងបាទកុំមកលេងពេលលេងបានប្រជុំហ្នឹងមិនបាទបាទប្រជុំមិនបាទនិយាយទៅប្រជុំឲ្យសិនណាប្រជុំឲ្យសិនបាទឥឡូវប្រជុំរួចរាល់ហើយព្រមណាប្រជុំរួចរាល់ហើយបាទប្រជុំឲ្យនៅប្រជុំឲ្យទៅប្រជុំឲ្យមិនប្រជុំឲ្យមិនបាទបាទឥឡូវយើងតាមដានទស្សនាការប្រកួតបន្តទៀតព្រៃមន្តោះចូលរួមសុំមេដាយសុំមេដងវៃឡើងវៃឡើងបាទមីលីវៃណាណាបាទនៅបាត់ដំបងបងបាទនៅតារាងប្រទេសគ្រូផានបាទគ្រូបេដាប្រជុំខេត្តបាត់ដំបងព្រៃមិត្តបាទឥឡូវយើងជម្រាបបន្តយ៉ាងណាបងលីអូននៀតមកធៀតអត់ឃើញមកទេបងអូននៀតហ៎បាទថ្ងៃនេះអូននៀតឃើញមកបាទនេះម៉ាក់រីកបាទប្រជុំហើយឆាហ្មងទៅបាទអ្នកទៀតជឿមកបាទប្រជុំបាទបានហាមឆាណាបងបាទប្រជុំបានហាមឆាណាប្រជុំបានតែហាមឆាតែប្រជុំបានតែកុំប្រជុំញឹកបាទទី3គ្រាប់ប្រជុំម្ដងໄວបានអើយបាទសាត្រៀមត្រៀមព្រមិត្តយើងស្ះរបស់ឆ្នះរវាន់ប្រំរចិតចំនួន80លានគ្រឿងព្រមិត្តបាទប្រំរចិត80លានគ្រឿងកំពុងតែរងចាំអ្នកស្ះបាទឥឡូវយើងជម្រាបបន្តយ៉ាងណាតោះជួបរួមស្ះបន្តក៏សូមមេដៃសូមមេដងបាទបងប្អូនយើងទស្សនាបាន1ខេចុច2នៅក្នុងភេកមេងលីបលៃបលៃបាទចំណែកបងប្អូនយើងនៅក្នុងភេកមេងលីកំពូលនៅឡានិចបាយបាទជួយស្រាបន្តបាទគេចង់ធ្វើបាបមេងលីហើយបាទប្រឹងហើយបាទដាក់មកហើយសេរីសេរីអូកាមេរ៉ាមេងលីហើយបាទខាងនឹងប្រជុំពេកបាទបាទខើខ្ញុំស្ដាយអោយស្ដាយអោយប្រជុំពេកបាទមករកតែកាមេរ៉ាមេងលីប្រិមិត្តបាទបាល់បាទមួយគ្រាប់ហាមប្រជុំដល់មួយគ្រាប់ហាមប្រជុំបាទជម្រាបមើលបាទមិញយើងទៅប្រាប់គាត់ហើយថាលោកគ្រូប្រជុំទៀតអត់កណ្ដឹងអត់អីទេលែងសើប្រជុំហើយបាទមិញខ្ញុំទៅសួរដែរបាទមុនប្រគល់ខ្ញុំសួរថាលោកគ្រូប្រជុំទៀតអត់បាទសួរថាលោកគ្រូប្រជុំទៀតអត់បងលីខ្ញុំចូលចិត្តមើលបងឡាយព្រោះខ្ញុំស្រឡាញ់សัตว์អូនបាទបាទអ្នកមើលវល់មុខរឿងប្រជុំទៀតហើយបងលីអត់អីគាត់ថាលែងកាត់បន្ថយបាទណាបាទកាត់បន្ថយ10 20% ទៀតបាទតាមប្រជុំបាទព្រោះថាការប្រកួតមិនតែមិនឲ្យប្រជុំទេប៉ុន្តែយើង3 4គ្រាប់អីយើងប្រជុំម្ដងទេបាទកុំឲ្យមកគ្រាប់ប្រជុំ3ដងវាតាមចិត្តអ្នកទស្សនាដែរបាទប្រិមត្តណាបាទតាមចិត្តអ្នកទស្សនាដែរប្រជុំឡំឡឹងហើយបើសិនជាបាល់ស្តង់ដារចឹងប្រជុំចឹងពេកគេដេញចេញទៅហើយបាទគេដេញចេញពីកន្លែងប្រកួតហ្មងបាទគេឲ្យប្រជុំគេមានពេលគេឲ្យប្រជុំពេលសម្រាប់ឲ្យប្រជុំបាទវាយើងមកគ្រាប់ប្រជុំ3ដងចឹងគេដេញចេញហើយគេមិនឲ្យលេងទេបាទបូលីដាច់បើកបាទដាច់ហ្មងអំបិលហ៎បាទនិយាយរឿងបើកវិញលេងនិយាយលេងចង់និយាយបាទមកខូចចិត្តបាទនិយាយរឿងបើកវិញខូចចិត្តព្រៃមែនណាបាទលេងចង់និយាយឲ្យបើកបាទឡតាត្រៀមព្រៃមែនយើងត្រៀមបាទសងសឹកមែនមានសងសឹកណាបងគូថ្មីតាបាទគូថ្មី
បាទហើយល្ងាចនេះគឺយើងជួបគ្នានៅតារាងហេចេះម៉ោង5បាទនៅតារាងហេចេះក្រោយវត្តមុំដដែលប្រិមត្តណាបាទនៅទូតវត្តមុំលេងទៀតលេងទៀតលេងជាមួយតលវែងបាទសើមិញខាងរាជឈ្នះបងម៉ោង5រាជណាអូគេមួយថ្ងៃលេង10សេចមកហើយទៅ2សេចមានអីបញ្ហាបងខ្ញុំបាយសេចតាបាទតបបងប្រិមិត្តយើងការប្រកួតចិត្តចាប់ដើមហើយបាទអ្នកមើលតិចម្លេះឥឡូវអូអ្នកមើលខ្ញុំឡាយផេក2បងផេកនេះ 1k.5 នេះបាទផេកមីលីបន្លែបន្លែ 1k.5 បាទផេកមីលីកំពូលអរិយបាយនេះខ្ញុំឡាយផេក2ប្រិមិត្តណាបាទឥឡូវយើងតាមដានទស្សនាបន្តឥឡូវនេះត្រៀមស្វីវាយចេញ2វិជ្ជាទៅហើយបាទចូលធ្នោស្មាត់ស្ដាំបាទឥឡូវនេះបាល់ស៊ីអោយស្ទុំបីជាប់បោរីចេញក្រៅឥឡូវនេះបាល់ទូបានទៅខាងបាត់ដំបងបាទតបបងយើងទស្សនាបាន 1k.5 នៅក្នុងផេកមីលីបន្លែបន្លែបាទជួយแชร์បន្តទៀតបាទសូមមិរាយសូមមិឌងបាទបងប្អូនបងប្អូនយើងនៅក្នុងផេកមីលីកំពុងរៀបបាយទស្សនាទៅបាន60នាទីទេបាទជួយแชร์ម្នាក់មួយមកប្រិមត្តណាបាទលោកនេះត្រៀមស្វីវាយចេញពីលោកគ្រូលោកគ្រូបាទស្វីវាយចេញពីលោកគ្រូប្រជុំបាទលោកគ្រូស្វីស្ទើផ្អប់ល្អប៉ាសេដាច់ល្អប៉ាសេមរៀមបាទលោកគ្រូបាទឥឡូវយើងតាមដានទស្សនាបន្តអោវៃឡាវៃឡាបាទប្រឹងប្រជុំឯមិនមកប្រជុំនេះមកចេញពីលោកគ្រូមកឲ្យចូលឆ្នាំវិចិត្របាទបាទស៊ីឲ្យទៅរៀងមករៀងបីផុតបងទៅលោណាបាទដូរបានមកខាងបារីតោះបងប្អូនជិត 2K ឲ្យជួយសែបន្តបាទមេងលីរៀងមកសងសឹកបាទកំពុងសំអត់រៀងថាទៅបាទចេញពីបាត់ដងទៅទៅកំពុងសងទៀតបងណាបាទគូនឹងមិនដែរបងអត់ដឹងដែរជាស្រ័យបងបាទឡើយយើងជិះបន្តបាទអញ្ចឹងបាទអញ្ចឹងនោះបាទហ្នឹងហើយបងបាទឥឡូវនេះត្រៀមស្វីទៅហើយបាទចូលធនណូដមីបាទឥឡូវនេះប៉ាស៊ីឲ្យទៅស្ពុតស្ទំជាប់បងរៀបចេញទៅក្រៅឥឡូវនេះបាទដូរបានទៅខាងលោកគ្រូបាទលោកគ្រូបាត់ដងបាទគេរឹងណាស់ហើយបងញៀមបាទលោកគ្រូបាទបងស៊ីនសយបាទឥឡូវត្រៀមស្វីវាយចេញពីលោកគ្រូបិចដាប់ប្រជុំបាទឥឡូវនិយាយជាមួយមកបងណាលោកគ្រូមកហើយចូលធនណូវិចិត្របាទប៉ាសេឲ្យទៅវិចិត្របាល់ស្រួតបីបាច់បងលន់ណាឥឡូវនេះបាទដូរប្រិមត្តបាទដូរបានមកខាងម៉ារីបាទឥឡូវបងប្អូនយើងទស្សនាបានវិខេ .9 បាទជួយแชร์បន្តបងប្អូននៅក្នុងភេកមីងលីបន្លែបន្លែទស្សនាបាន7K ហើយបាទចំណែកបងប្អូនយើងនៅក្នុងភេកមីងលីកំពុងរៀបបាយទស្សនាបាន106នាក់បាទឥឡូវនេះត្រៀមសវិទៅហើយវាយចេញពីវិចិត្រវិចិត្របញ្ចូលកញ្ញាំឥឡូវនេះប៉ាសេឲ្យទៅស្មុតឆ្វេងបាច់បងអត់ត្រូវដៃបន្ទុកមួយបានមកខាងម៉ារីមួយទល់នឹង0បាទឥឡូវយើងតាមដានទស្សនាបន្តទៀតប្រិមត្តត្រៀមស្វីទៅហើយវាយចេញពីម៉ារីបាទតបបងប្អូន 2K វាយុហើយជួយសែបន្តទៅហើយចេញពីវិចិត្របញ្ចូលធនណមីបើងបាទតែបើវិញបានឲ្យស្មាត់ស្ដាំស្មាត់ស្ដាំជួបបងរីណែនប្រាប់ហើយថាពេលកណ្ដាលសេចដុំម៉ងចិបម៉ងចិបពេលដែលលេងមានបងម៉ងទ្រុលម៉ងទ្រុលបាទវាខុសគ្នាចឹងសំលេងបាទពេលកណ្ដាលសេចដុំម៉ងចិបម៉ងចិបបាទដល់ពេលលេងម៉ងទ្រុលម៉ងទ្រុលបាទវាខុសគ្នាចឹងសំលេងមកណាបាទអត់អាចម៉ងចិបដូចកណ្ដាលសេចដុំបានទេបាទបាទមានរីកនៅពីមុខបាទបន្ទុក2-0ប្រិមត្តយើងបាទឥឡូវយើងជួបបន្តទៀតបាទម៉ាក់រាជប៉ាជំនលោកគ្រូប្រជុំបាទដូចជាឃើញប្រជុំហ្នឹងណាបាទដូចជាមិនសូវប្រជុំប្រហែលទេតែមានការលើកលែងហើយបាទថ្ងៃនេះអីអូថ្ងៃព្រោះអត់អីបើសារអាទិត្យបានប្រជុំបាទឥឡូវយើងជួបបន្តរៀមទវិទៅឲ្យចេញក្រៅបាត់បាល់ទៅបើតើមកទឹកមួយមក
បោះហើយចុកមើលបែបបងបាទឥឡូវនេះយើងតាមដានទស្សនាបន្តតាមបងប្អូនទស្សនាបាន 2K ជាងហើយបាទជួយ share បន្តសូមមេដៃសូមមេដងអរគុណទៅដល់យុវិន247ជា website កសានអបដៃគេនៅកម្ពុជាបាទឥឡូវត្រៀមស្វីបាយចេញ2វិចិត្រទៅចូលថ្នាក់បាទឥឡូវលោកគ្រូឲ្យទៅស្មុតជួយបាច់បាំងស្វីបានវិញ2វិតឲ្យទៅវិចិត្រវិចិត្របីផុតបាំងទៅល្អណាស់វិចិត្រវ៉ាវល្អមែនទែនបាទឥឡូវនេះពិន្ទុឡើង3ទល់ទៅ0បាទរាជស្រីលោកគ្រូ0បាទហើយយើងតាមដានទស្សនាការប្រកួតជាបន្តទៀតប្រិមិត្តបាទរៀបឈ្នះទៀតហើយបាទយើងមើលបន្ទុក3ទល់នឹង0បាទអរគុណទៅដល់សប៊ូក្លិនឯកទេសក្នុងការកំចាត់អង្គបាទបងប្អូនមាននឹងគេលេងកីឡាច្រើនប្រាប្រាជាមួយនឹងសប៊ូក្លិនកំចាត់អង្គទៅសៃសក់ទុនមួយអារម្មណ៍ស្រស់ស្រាយបងប្អូនអាចតំណងបានតាមលេខទូរស័ព្ទនៅលើបែនស្រាប់ក៏ដូចជារកទិញបានបាទនៅគ្រប់25ខេត្តក្រុងនៅតូបលក់ដូរផ្សេងផ្សេងបាទអរគុណទៅដល់ជីវិន247ជា website កសានល្អប្រដាក់គេនៅកម្ពុជានឹងមានទំនុកចិត្តពូបាទតំណងតាមលេខទូរស័ព្ទនៅលើបែនក៏ដូចជាលេខ Telegram នៅលើ Pin Comment បាទនេះត្រៀមស្វីទៅហើយចេញ2វិចិត្រវិចិត្រទៅហើយគូធ្នាក់មកវិញក្រោយបាទចូលគេហើយបន្ទុក4-0ប្រិមិត្តបាទរីច4នៅធីម0បាទ4ទល់នឹង0បាទ4ហើយមេលីដល់4ដល់4មកគ្រាប់មិញបាទឥឡូវតាមដានទស្សនាបន្តទៀត4-0មករីចមកបាត់ដបរីកកកបបាទដល់ពេលទៅកំពង់សោមអំបិលបាទបើថាយីទៅកំពង់សោមសម្បូរអំបិលនៅបាត់ដបអត់សូវមានអំបិលអញ្ចឹងណាបាទបាទលីត្រៀមស្វីទៅហើយបញ្ចូលធ្នាក់បាទឥឡូវនេះប៉ាសេឲ្យទៅស្ដាប់វិញពីលោកបាំងសុតនេះវ៉ាវបារីកកកុំនៅបាត់ដបងបាទចំណាយទៅកំពង់សោមទៅដល់រត់ទឹកសមុទ្រច្រើនសម្បូរអំបិលបាទរីកទៅកំពង់សោមសើកកកបនេះបាទបានអំបិលមកវិញបាទហើយយើងតាមដានទស្សនាការប្រកួតជាបន្តបាទ5ហើយបាទនឹង5ដល់4ទេជាមួយតិចសិនបាទលីត្រៀមស្វីមកហើយចូលធ្នាក់វិចិត្របាទឥឡូវនេះប៉ាសេរីកមករីកបែកបាំងបាត់ហើយវិចិត្រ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 បន្ទុះម៉ានអូន5-0អូនោះអូបាទបន្ទុះនៅកណ្ដាលស្ងាត់មើលឃើញប្រិមិត្តបាទ5-0អរគុណច្រើនបងប្អូនយើងមិនបាទបងប្អូនបងនេះអរគុណច្រើនបាទលេខត្រៀមស្វីថយវាយចេញ2វិចិត្របន្ទុះ5-0បាទចូលធ្នាក់មកវិញបាទរីកលោតចុចទៅវិញស្វីបានបាទកែមកវិញបានបាត់ស្ដាំបាត់ស្ដាំបីផុតបាំងបាត់ហើយបាទយកបាត់វិញហើយរីកហើយរីកហើយរីកជ្រោកបាំងបន្ទុះ6-0បាទរីកសិចណាដល់ធីម0វ៉ាវបាទរីកប្រឹងលុតគ្រូប្រជុំអត់ឲ្យមានបន្ទុះមកហ៎បាទឥឡូវយើងតាមដានទៅត្រាំបន្តហើយល្ងាចនេះយើងជួបគ្នានៅត្រាំបន្តហិចទេបាទនៅទល់មុខវត្តតមឹមបាទរីកតោឲ្យខាងតាលុងវែងបាទ3ទល់នឹង4ប្រិមិត្តណាបាទលោកគ្រូបាទឥឡូវគេបើបងលីហៅលោកគ្រូមួយអូខ្ញុំហៅទាំងពីដើមលោតដល់មិនដែរចង់20-30ដងមិនណាបាទលីត្រៀមស្វីទៅហើយវាយចេញ2វិចិត្រគេមើលមើលវិចិត្រទៅប្រណាវិចិត្រទៅឲ្យបើចូលធ្នាក់ដល់មីបាទលោកគ្រូប៉ាសេឲ្យទៅស្មុតស្ដាប់ដឹកបង្កត់ហូយដាច់បាំងរៀងមួយក្របនេះប្រិមិត្តឥឡូវនេះបាល់ដូបាល់តខាលោកគ្រូបាទអត់សូវប្រជុំផងបាទបន្ទូអត់ឡើងបាទប្រជុំអញ្ចឹងចាញ់បន្ទូអីបាទងាយមក5តើឡាបងប្អូនទស្សនាបាន 2K ចុច5បាទ2500អ្នកបាទជួយแชร์បន្តបាទបងប្អូនយើងក្នុងភេកមេងលីកំពុងឡាដេកបាយទស្សនាបានតែ100អ្នកជាងទេបាទជួយแชร์ទាំងអស់បងប្អូនគ្នាបងណាបាទបងលីណាស្រីនេះគេទៅផ្ទះគេវិញហើយបង
បាទឥឡូវយើងមើលកូនកំមុំគេមិនអោយដើរលេខរហូតបងបាទដើរតែមួយថ្ងៃគេទៅផ្ទះវិញហើយបាទក៏កងភ្លៀងហើយបាទកូនច្រើននេះមិនស្ទុំចង់ភ្លៀងដែរបងសេរីវាយចេញពីលោកគ្រូមកចូលថ្នាក់រៀនបាទឥឡូវនេះប៉ាសេរីមករៀនមករៀននេះអត់បងទៅអូនណាបាទថ្ងៃនេះបាទយកមិញគេងពេញមកណាបាទយកមិញគេងពេញកម្លាំងម៉ាត់ម៉ាត់ដល់ហើយមករៀនបាទឡើងបាល់បានអោយឡើងមេរៀនណាតែឡើងមេធ្លាក់បាល់ហើយបាទឥឡូវនេះតាមដានទស្សនាការប្រកួតជាបន្តរៀនស្វីវាយចេញពីវិចិត្រពិន្ទុ 5-0 បាទរៀន5 Anarchy 0បាទលេងនៅណាវិញនៅបាត់ដំបងបាទណានៅបាត់ដំបងបាទការប្រកួតគឺនៅត្រាប់បាត់លើគ្រូផានខេត្តបាត់ដំបងបាទទីរួមខេត្តបងប្អូនប្រិមិត្តបាទមកហើយបាទចូលធនៈវិចិត្រឥឡូវនេះប៉ាសេរីមករៀចទៅធំធំចូលធនៈអាយ៉ាបាល់ឲ្យទៅអាកាសពុកអង្កាប់ពន្ទួតគ្រប់បងរៀចណែនអូហូយអត់ចេញបងទេវ៉ាវអង្កាប់ពន្ទួតមិនរៀចចាប់ដល់កំពុងបាទបាល់ដូរបាល់មកខាងរៀចអូកាសអូកាសរៀចអត់ឲ្យឱកាសទេប្រិមិត្តអត់ឲ្យឱកាសដាច់ខាតឥឡូវយើងមើលមតទេប្រិមិត្តវ៉ាវរៀចចាប់ច្បាស់ប្រិមិត្តចាប់ច្បាស់បាទមួយក្រុមឲ្យមួយនេះរៀចអត់ឲ្យឱកាសទេបាទតរៀងស្វីតឲ្យចេញពីវិចិត្រពន្ទុ 5-0 ទៅពីវិចិត្របញ្ចូលធ្នក់នេះឥឡូវនេះប៉ាសេឲ្យទៅឆ្អឹងវិចវិចបងរៀចបាត់ទៅហើយបាទឥឡូវនេះបាល់ដូរបានទៅខាងលោកគ្រូបាទតរៀងស្វីវាយចេញពីលោកគ្រូ6ហើយអាយ៉ាមើលសិន6ឬ5 6ដែរអូ6ប្រិមិត្ត6អរគុណបាទតរៀងសវិវាយចេញពីលោកគ្រូមកហើយបញ្ចូលថ្នាក់រៀនបាទអាយ៉ាឆ្លងរៀនតាមយកបានវិញបាទវាចិត្តតែបាទវាបោះទីត្រៀមបានពីលោកគ្រូបាទវាយតែបោះទីស្មីបានពីរៀនបាទអត់ឲ្យឱកាសទេរៀនរៀនមកឆ្លងបានស្មីពីបាទរៀនរៀនទៅមួយទៀតទូបាំងទៅក្រោយអត់ឲ្យឱកាសទេរៀនមិនឲ្យឱកាសទេប្រិមិត្តមិនឲ្យដាច់ខាតបាទបន្ទូ6-0ត្រូវបាទរីសិទ្ធអនុធិន0បាទ6-0អរគុណបាទអរគុណបងប្អូនយើងជួយខមមិនបន្ទុះបណ្ដាអរគុណច្រើនបាទនោះហើយបងឯមហៀមបាទ6-0បាទមករីលុតគ្រូប្រជុំរាយបាទបាទលោកគ្រូប្រជុំទៅពេលអត់ប្រជុំដូចមិនសូវបានបន្ទុះដែរណាបាទលោកប្រជុំទីសិនទៅអីសំបោបាទជុំសិនទៅបាទអត់បានបន្ទុះទេបាទឥឡូវយើងតាប់បាទអត់ទេនិយាយលេងមកគាត់តើតែនិយាយលេងមកគាត់គាត់ដឹងថាយើងនិយាយលេងណាបាទឥឡូវយើងតាមដានទៅតាមបន្តត្រៀមស្វីទៅហើយបញ្ចូលធ្នក់បាទឥឡូវនេះប៉ាសេណូមួយប្រអុយអូអូយបាទមួយគ្រាប់ប្រាប់រយលឿនតូនបាទនិយាយទៅតសាលោកគ្រូផានបាទលោកគ្រូទៅបីថាយើងប្រអប់គាត់លេងប្រជុំមែនប៉ុន្តែសំខាន់គឺគាត់ប៉ាសេស្អាតបាទរៀមស្អាតមែនទែនតែម្ដងបាទគាត់ថាកលាករសេរីចាស់បាទកលាករសេរីចាស់ប៉ាសេរៀមផ្លាច់ផ្លាច់តែម្ដងបងប្អូនណាបាទឥឡូវគេតាមដានទស្សនាការប្រកួតជាបន្តឥឡូវនេះត្រៀមស្វីវាយចេញពីលោកគ្រូបាទលោកគ្រូមកហើយបាទចូលថ្នាក់រៀនបាទឥឡូវនេះប៉ាសេឲ្យទៅវិចិត្រវិចិត្រ3ទូបាល់ទៅក្រោយស្វីបានមានឱកាសទេមានឱកាសទេបាទស្ដាប់មានឱកាសទេចូលថ្នាក់វិទ្យាជាងវ៉ាវឥឡូវនេះបន្ទុក1ហើយបាទហូបអល់ហើយបានមកគ្រប់ហើយ1ទល់នឹង6បាទរៀនសិចរដ្ឋធានី9បាទថ្ងៃនេះគ្រូផានអត់ប្រជុំសោះអត់ប្រជុំមកអត់ប្រជុំបាទខ្លាចខ្ញុំបាញ់ពេកទៅដឹងបាទឥឡូវយើងជួបបន្តនៅទីត្រៀមស្វីវាយចេញពីលោកគ្រូមកហើយបាទអូមេតកោរកលៀងឲ្យប្រិមិត្តណាមេតជាក់តិចបាទចាប់ដើមមេតកោក្អាត់យំហើយហ៊ីងយំហើយ
មក6ទល់នឹង1ព្រមតាជួយសៀវបន្តសូមវាដៃសូមវាដងអរគុណទៅដល់ជីវិន247ជា website កសាឡបដៃគេនៅកម្ពុជានឹងមានទំនុកចិត្តពូអាចទៅដាក់ក្នុងបានតាមលេខទូរស័ព្ទនៅលើ banner link Telegram នៅលើ pin comment បាទសវីទៅហើយវាយចេញពីវិចិត្រចាំមើលវិចិត្រវិចិត្រទៅអើយចេញក្រៅបាទអរគុណទៅដល់សប៊ូក្លិនបាទសប៊ូក្លិនឯកទេសរកតាមចិត្តអង្គគេបងប្អូនមានអង្គគេបាទក៏ភ្លេចប្រាប់ប្រាជាមួយនឹងសប៊ូក្លិនបាទធ្វើឲ្យសរសៃសក់ទន់ល្មួយអារម្មណ៍ស្រស់ស្រាយអាចរកទិញបានតាមរយៈលេខតាមរយៈបាទហើយលោកដូចគ្រប់25ខែក្រុងបាទចូលទៅណាបាទវិតឲ្យទៅវិចិត្រវិចិត្របាញ់ចូលបងលោកគ្រូប្រជុំកែបានមកវិញវិចិត្រយកបានបាទហើយរៀបមករៀបមករៀបអូយទៅទៅមុនណាអូហូយ500លឺតោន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 អូយទៅមុនណាមករៀបអូមកឲ្យលះវ៉ាវអូយទៅទៅមុនមែនតើមករៀបថ្ងៃនេះបាទតោះបងប្អូន PK.8វាយឡើងវាយឡើងសៀឡើងបន្តទៀតប្រិមិត្តយើងសុំមេដាយសុំមេដងបាទឥឡូវនេះត្រៀមសវីទៅហើយវាយចេញពីវិចិត្រចាំមើលវិចិត្រមកប្រណាប្រិមិត្តទៅហើយវិចិត្របញ្ចូលធ្នាក់ទៅជាងបាត់ពិន្ទុ7ទល់1បាទ7ទល់1ប្រិមិត្តបាទឥឡូវយើងតាមដានទស្សនាការប្រកួតជាបន្តតោះវាយឡើងវាយឡើងសៀឡើងបន្តសុំមេដាយសុំមេដងបន្ថែមទៀតប្រិមិត្តយើងបាទកំពុងសោមភ្លៀងឆ្វេងម្ដាយបាទភ្លៀងមកណោះបាទបាទបងឲ្យតែភ្លៀងអើយបាទក្តៅមករយៈនេះក្តៅក្តៅចាំបែកក្បាលហើយបាទភ្លៀងមកបានត្រជាក់ខ្លះបាទឥឡូវយើងជួបបន្តសវីទៅហើយវាយចេញពីចិត្តបន្ទុក71បាទទៅហើយចេញពីវិចិត្របញ្ចូលទៅណោះបាទឥឡូវនេះប៉ាស៊ីអូយទៅនោះបោះបញ្ចូលទៅអូយចាក់ទុំវ៉ោបាទបោះប្រឡងដល់អូយចាក់ទុំវិញបាទចាក់ទុំពីលោកគ្រូបាទសបែបានហីចាក់ទុំនេះគ្នាប៉ាស៊ីអើយទៅរៀងរៀងជាប់បងជាប់បងណែអូហើយបាទដូរប្រមត់បាទដូរបាទឥឡូវយើងតាមដានទស្សនាការប្រកួតជាបន្តបាទរតនគិរីក្តៅបាទនិយាយទៅមេឃចាំតខុសទេបងបាទក្តៅក្តៅខ្លាំងពេកដល់ភ្លៀងភ្លៀងធ្វើអីកើតបាទនិយាយទៅមេឃចាំតខុសបាទត្រៀមសវីមកហើយបាយចូលកញ្ញាំបាទឥឡូវនេះប៉ាសេរីកមករីកមករីកបោះអាយ៉ាចូលទៅវិញបាទមកមកជឿវិញទៅបានបាទឲ្យទៅវិចិត្រវិចិត្រវិចិត្រ3ភពបងទៅក្រោយនេះបាទដល់បាននៅខាងមករីកវ៉ាវបន្ទូ7ទល់2បាទតបបងចិត្ត 3K វិយជួយសៀវបន្តទៀតប្រិមណ្ណសុំមេដៃសុំមេដងបាទនៅខាងណាព្រះវិហារបាទច្បាស់ល្អណាស់នៅខាងណាព្រះវិហារហីបាទបាទនៅបាត់ដំបងបងនៅបាត់ដំបងបាទឥឡូវយើងតាមដានទស្សនាការប្រកួតជាបន្តតបបង 2K.9 វាយឡើងវាយឡើងសៀឡើងត្រៀមសវិវាយចេញពីវិចិត្របាទចាំមើលវិចិត្រទៅប្រណាវិចិត្រទៅហើយបើចូលស្នោបាទឥឡូវនេះប៉ាសេឲ្យទៅសុខជួយបាច់បាច់បាច់អូយបាល់ដូបាទវិចិត្រពីលើសុទ្ធបាទវិចិត្រវាយល្អណាវិចិត្រប្រិមិត្តបាទតបបង 3K ហើយត3000អ្នកបាទជួយសៀវបន្តក៏សុំមេដៃសុំមេដងបងប្អូនគ្នាប្រិមិត្តណាបាទលេខត្រៀមសវិវាយចេញពីលោកគ្រូបាទលោកគ្រូមកហើយបាទចូលទៅណារីឥឡូវនេះប៉ាសេរីមករៀបមករៀបអូយទៅណាអូយលោកគ្រូគ្រូកាចឡើងហើយលោកគ្រូបាទលោកគ្រូគ្រូកាចឡើងហើយបាទហៅអូខុងមកជួយផងលោកគ្រូបាទអូខុងនៅទីណាជួយលោកគ្រូផងបាទឥឡូវយើងតាមដានទស្សនាបន្តបាទឆ្វេងទម្រង់បាទដូចខនតកែវណាបងបាទឥឡូវនេះត្រៀមស្វីតហើយចេញពីវិចិត្របាទចូលធ្នាក់ស្មាត់ស្ដាំ
រនេះប៉ាសអូដាច់បងដាច់បងជួយត្រង់វិញទៅវិញអើយវ៉ាវអូដាច់បងបើឲ្យវាស្រាប់មួយទៀតជួយស្រាប់ចិត្តបាទឲ្យទៅរៀចមករៀចមករៀចខ្សែត្រង់ណែអូហូយល្អម្លេះល្អម្លេះប្រិមិត្តល្អម្លេះឥឡូវនេះពិន្ទុបាន8ទល់នឹង2ធ្វើការដូលីបាទរៀចអេកអណាធីម2បាទច្បាប់ក៏សូមអរគុណត្រង់ម្ចាស់ឧបត្ថម្ភនៃការឡាយតលគឺបាទយូវិន247ជាវេបសាយកសានល្អប្រដាច់គេនៅកម្ពុជានឹងមានទំនុកចិត្តពួរបាទអាចតំណែងឬមួយក៏បាទយូវិន247មានប្រម៉ូសិនពិសេសវិស័យដូចជាអតិថិជនថ្មីថែមជូន10ដុល្លារបង្វិលទឹកប្រាក់ជូនវិញប្រចាំខែ10%មានឱកាសឈ្នះរថយន្ត Mazda សេរីថ្មីផងដែរបងប្អូនអាចតំណែងតាមរយៈលេខទូរស័ព្ទនៅលើ banner ក៏ដូចជាលេខ Telegram នៅលើ pin comment បាទអរគុណទៅដល់សបុក្លិនបាទសបុក្លិនឯកទេសក្នុងការកម្ចាត់អង្គយ៉ាងមានប្រសិទ្ធភាពពួរបាទតែសាក់ទុនល្មើយបាទសរសៃសក់ទុនល្មើយអារម្មណ៍ស្រស់ស្រាយជាមួយនឹងសបុក្លិនបងប្អូនអាចតំណែងរកឃើញបានតាមរយៈទូបលូដូគ្រប់25ខេត្តក្រុងបាទអរគុណទៅដល់សបុក្លិនឯកទេសក្នុងការកម្ចាត់អង្គបាទបងលីដាច់ខេបសិនខុសហើយដាក់ខេបសិនខុសបាទហើយជាខុសមែនមើលទៅបាទបាទឥឡូវយើងតាមដានទស្សនាការប្រកួតជាបន្តប្រិមិត្តតោះជួយរួមសៀបន្តទៀតប្រិមិត្តយើងបាទបងលីដាក់ខេបសិនខុសហ្នឹងហើយអធិស្ឋានបងមិនស្រេចចាំដាក់ខេបសិនខុសមកណាបាទថ្ងៃនេះថ្ងៃទី9បាទខែ11ខែ5 2024បាទឥឡូវយើងជិះមើលបន្តត្រៀមស្វីវាយចេញពីវិចិត្របាទជិះមើលវិចិត្រមកដល់ណាវិចិត្រមកហើយចិត្តបញ្ចូលក៏ញ៉ាំបាទសេឲ្យទៅជិះវិញនោះជួយញ៉ាំវិញបាទកែបានរៀបមើលទីស្វីបានទៅវិញបាទលោកគ្រូលោកគ្រូឲ្យទៅស្វាត់ស្ដាប់ស្ដាប់បញ្ចូលក្នុងចិត្តខ្លួនមកវិញបាទអូហូយចូលកែវិចិត្រអូហូយហូបអលបាទហូបអលបាំងអញហត់បាំងបាំងរិចបាំងសុខម៉ែបងតាមអញហត់បាំងមិនលោកពូធម្មតាចេះចាប់ទៀតលោកទៅចាប់បាល់មកបាទយើងតាមដានទស្សនាមន្តោស្វីចេញពីលោកគ្រូបញ្ចូលឆ្នាំវិចិត្ររនីប៉ាសេអោវិចិត្រវិចិត្របាច់បាច់បាំងបាត់ហើយបាទវិចិត្របាច់ច្រាស់ល្អប្រិមិត្តបាទច្រាស់ល្អណាស់បាទខុសបងបាទ35ទៅ34ណាបងខុស35និង34មកណាអរគុណបាទឥឡូវយើងតាមដានទស្សនាការប្រកួតជាបន្តហើយនេះត្រៀមស្វីវាយចេញពីវិចិត្រពិន្ទុ8ទល់នឹង1បាទមិន2ទេ8 1បាទស្វីបមកចេញពីវិចិត្របញ្ចូលធនអាយ៉ាមកវិញលោកគ្រូតាមជួយអុយបាទស្អាតណាស់ផ្ទៃគេចូលធនវិចិត្រហើយនេះបាទសេរីចមករីចមករីចចូលធនត្រឡប់ទៅវិញបាទវិចិត្រយកបានអាយ៉ាឲ្យទៅរីចមួយទៀតមួយទៀតទូដំស្វីបបានមកយកអត់ចេញបងទេរីចបាទអត់ចេញបងទេស្វាត់ត្រាំស្វាត់ត្រាំស្វាត់ស្ដាំបាទបងឥឡូវនេះពិន្ទុបាន2ទល់នឹង8បាទរីចអេចរណធីមធូបាទវ៉ាវ8ទេមីលីនឹង8បាទ8ទល់នឹង2បាទឥឡូវយើងជួយបន្តទៀតព្រមតប 3KPU ជួយសិមបន្តបាទវិតខឹងចិត្តហើយបាទខឹងហើយវិតខឹងចិត្តបាទតត្រៀមត្រៀមព្រមយើងត្រៀមត្រៀមបន្តទៀតបាទកំពុងតែជក់ចិត្តដិតអារម្មណ៍ហើយព្រមតបាទជក់ចិត្តដិតអារម្មណ៍នៅពេលនេះបាទសៀដើម្បីជំនះរង្វាន់ប្រមលុចិត្ត80លានគ្រឿងបាទបងប្អូនមេដៃមេដងសាប់ឡើងសាប់ឡើងបាទកុំតែសាប់បន្ទប់ទឹកបាត់ហើយសាប់តែមេដៃមេដូងលើក្រង់ហ្នឹងណាបាទតិចច្រឡំទៅចូលបន្ទប់ទឹកសាប់អីហ្នឹងបាទលីទៅហើយបញ្ចូលថ្នារីចរលីប៉ាសៀវិចិត្រវិចិត្រវិចិត្របាច់បងមកក្រោយបាត់ហើយបាទ8 1ឥឡូវ2បងអេ1ដែរអូមិញដូរសវីអូមិញដូរសវាប្រិមិត្តអរគុណ8 1ដែរទេ
បាទ81បាទអញ្ចឹងមិញដូរសេវាទេព្រមណា81ដដែលរៀមស្វីវាយចេញពីវិចិត្រមកចូលកញ្ញាំរីប៉ាស៊ីឲ្យទៅស្មួតស្ដាប់មកវិចិត្រតាមចន្ទុងឲ្យទៅវិចិត្រវិចិត្រ3ភុំបាំងទៅ9ទៅ1វ៉ាវរេកណាញ៉ារទីវ៉ាន់ចន្ទុងយឺតមែនទេអូយវិចិត្រចូលចន្ទុងល្អណាស់មិញនេះវ៉ាវចន្ទុងសងទៅសងមកលោកគ្រូក៏ចេះចន្ទុងដែរលោកគ្រូបាទលើយើងជិះបន្តទៀតព្រមិតបាទបាំងរេកអត់ដល់ទេហើយបងបាទយើងជុំមតត្រៀមស្វីវាយចេញពីវិចិត្រវិចិត្រមកចេញក្រៅទីព្រមិតបាល់ដូរបាទបាល់នៅដូរទៅដល់មកតោះ 3K ចុច1ព្រមិតយើងកំពុងទទួលសនាការ live តលបាទនៅក្នុងពេកមីងលីវឡៃបឡៃបាទចំណែកបងប្អូនយើងនៅក្នុងពេកមីងលីកំពុងឡៃបាយទស្សនាបាន162នេះបាទនៅត្រៀមស្វីវាយចេញពីលោកគ្រូបាទតើហើយពីលោកគ្រូបាទចូលទៅដល់វិចិត្របាទវិតដេញប៉ាស៊ីហើយមករៀបរៀបបោះផុតបាសល្អណាស់បច្ចេកទេសសុតបាទរៀបមិនក្របមិញនេះបាទបច្ចេកទេសល្អបាទខាង3លឿនតែមុខទេបាទលួចក្រោយស៊ីហើយណាបងបាទគាត់ពីជ្រឹងគឺប្រយ័ត្នមុខបាទក្រោយងាយទៅទេចាល់បាំងមកណាបាទអញ្ចឹងគឺអាចនឹងលេចមុខលួចមុខឆ្វេងស្ដាំអញ្ចឹងតែក្រោយគឺចាល់បាំងបាទត្រីមកហើយបញ្ចូលថ្នាក់បាទឥឡូវនេះឲ្យទៅស្វាត់ឆ្វេងមកជាប់បាំងនេះបាទទៅមួយទៀតតើមួយទៀតស្ដាំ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 ទៅមួយទៀតចូលកញ្ញាពីត្រឡប់វិញបាទស្វេបានអាយ៉ាទៅណាទៀតឆ្វេងឆ្វេងឆ្វេងជួយជួងបានរីកចេញក្រៅអូហូយស្វាត់ស្វាញណាស់បាទស្វាត់ស្វាញមែនទេបងប្អូនស្វាត់ស្វាញណាស់ជួយសៀមបន្តបាទបងបាន 10K ឲ្យ5រិទ្ធ1គ្រឿងបងអូ 10K 5រិទ្ធ1គ្រឿងណាបាទបាទលើយតាមដានទស្សនាការប្រកួតជាបន្តប្រិមិត្តតោះជួងសៀមបន្តក៏សូមមានដៃសូមមានដងបាទមួយណាលោកគ្រូមីលីនេះអ្នកបៃស្រីពាក់អាវលេខ1បាទពណ៌ក្រហមហ្នឹងបាទប៉ាសេហ្នឹងបាទលោកគ្រូបាទសវិតាចេញពីលោកគ្រូទៅហើយបាទចូលត្រូវចិត្តអើយតាបាទពិន្ទុ2គោលនឹង9បាទរាជណាញលោកគ្រូធូបាទលោកគ្រូកាន់សវិហ្នឹងហើយបងបាទកាន់សវិអ្នកប៉ាសេហ្នឹងហើយបាទលេខនេះគេមិនបន្តបងលីលើមានស្រីក្រៅទៀតអត់អត់មានទេបងអើយបាទឥឡូវនេះសវិទាចេញពីលោកទៅហើយបាទចូលចាំមើលបាទសើបអបមកវិចិត្រចោតបានពិន្ទុ3ទល់នឹង9វ៉ាវរីកណាស់ញ៉ាណធីមស្រីអូយអូយបាទថ្នាក់ក៏បែកកញ្ញាំក៏បែកសវិសើបអបមកលោកគ្រូទៅល្អណាស់ប្រិមិត្តបាទបាទជួយអង្គររីកចំនួនកំពុងសើមកណាបាទឆ្វេង3មិនចេញបាំងរីកទេណាបងបាទឡើយយើងតាមដានទស្សនាបន្តបាទវិតខឹងចិត្តបាត់បាទខឹងហើយបាទឡើយយើងបន្តត្រៀមស្វីវាយចេញពីលោកគ្រូបាទវិចិត្រចាប់ពីគ្រាប់ហើយអត់មកមុខទេមួយទៅជាមួយបុកដីទៅទៀតហើយចំវិចិត្រទៀតហើយបាទមកវិញតិចបាល់ឲ្យមករៀបមករៀបមករៀបបាល់តិចផុតបាំងលោណៅអូបច្ចេកទេសបាទបច្ចេកទេសល្អណាស់មករៀបប្រិមិត្តវ៉ាវឥឡូវយើងបន្តបាទមីលីបាត់បើអត់យកមិញអំបិលបងបាទមកដល់បាត់ដបងចេះហើយតើបើណាអើយបាទកុំនិយាយឈឺចាប់ហើយបាទឥឡូវគេតាមដានទស្សនាការប្រកួតជាបន្តមានគូនៅត្បូងឃុំអត់បងអត់មានទេបាទស្រុកកំណាត់ខ្លួនឯងទៅមងាចាប់គូត្រូវទេបាទបាទឥឡូវគេតាមដានទស្សនាបន្តត្រៀមស្វីវាយចេញពីវិចិត្រពិន្ទុ9ទៅ3មកឲ្យពីវិចិត្រចូលថ្នាក់ស្មាត់ស្ដាំលោកគ្រូឲ្យទៅឆ្វេងដាច់មកពុតអូយបាទតសើលោកគ្រូផានគាត់ប៉ះសេល្អណាស់ប្រិមិត្តមរៀមបាញ់ឆ្វាឆ្វាតម្រងប្រិមិត្តវ៉ាបាទកលាករខ្លាចចាស់ចឹងមែនបាទសំខាន់គឺប៉ះសេមរៀមប្រិមិត្តណាប៉ះសេមរៀម
បាទឥឡូវយើងតាមដានសន្និសីទប្រកួតជាបន្តត្រៀមសវិវ័យចេញពីលោកគ្រូវិញទៅហើយបញ្ចូលធ្នោវិចិត្រឥឡូវនេះប៉ាសេឲ្យម៉ារីសម៉ារីសជាប់បានសម្រាប់បានពីវិតបាទវិចិត្រតាមប៉ាសេរៀងមួយទៀតមួយទៀតប្លុកបាំងចេញល្អណាស់បាទឌូបាទមេចង់ភ្លៀងឲ្យប្រមិត្តរៀងតិចបន្តិចក៏រត់សើចក្តៅបាទខាង5លេខបែបគុណភាពនិងបង្គុណភាពបាទលោកគ្រូផានគាត់ប៉ាសេល្អសំសើរបាទឥឡូវយើងជួបបន្តត្រៀមសវិវ័យចេញពីវិចិត្របាទវិចិត្រមកបញ្ចូលធ្នោបាទឥឡូវនេះប៉ាសេឲ្យទៅជួយតំបងទៅអូយបាទចូលគេវិចិត្រមួយបាត់អូយបាទបងបាល់បាទបាទលោកគ្រូផានទៅបីថាបាល់មួយវេទៅឋានបាត់ណាហើយបាទគាត់ផ្ទាត់បរិមមកវិញពិតជាល្អណាស់សំសើរណាស់សំសើរលោកគ្រូផានបាទឥឡូវយើងតាមដានតំណបន្តបងលីត្រូវគោនៅបន្លែអត់ត្រូវគោនៅកណ្ដាលអត់យល់បាទសវិទៅហើយបញ្ចូលថ្នាក់រីកបាទឥឡូវនេះប៉ាសេឲ្យទៅមករីកនេះចូលថ្នាក់អត់នៅអូយមករីកត្រាវាមកធ្ងន់ធ្ងន់ណាស់នេះបាទឥឡូវយើងតាមដានតំណបន្តនេះបងប្អូនចង់បានវីតាមីនពលូកពួរតង់ដាពីប្រទេសជប៉ុនណាកំភ្លេចតាក់ទងមកភីជាបាទឬក៏លេខទូរស័ព្ទរបស់ខ្ញុំបាទបាទលេខត្រៀងសវិមកហើយវាយចេញពីវិចិត្រវិចិត្រមោទ្យពលីបាត់ហើយបាទអញ្ចឹងប្រិមត្តាវីតាមីនប្លូកំពូលតង់ដាពីប្រទេសជប៉ុនប្រើប្រាស់បានចាប់ពីអាយុ10ឆ្នាំរហូតដល់អាយុ35ឆ្នាំបាទបានចូលស្តុកថ្មីហើយបងប្អូនដែលចង់បានវីតាមីនប្លូកំពូលកំភ្លេចតាក់ទងមកលេខទូរស័ព្ទរបស់ខ្ញុំបាទបាទ0888662468បាទឥឡូវយើងតាមដានទស្សនាការប្រកួតជាបន្តត្រៀងសវិវាយចេញពីលោកគ្រូទៅហើយចូលទៅលោក4-9វ៉ាវវិចិត្រសវិសើបអបដាក់វិចិត្រទឹកព្រៃហើយបាទព្រៃប្រុសប្រកបន្ទុក4បានមកខាងលោកគ្រូនោះហើយនោះហើយនោះហើយវិចិត្របាទទៅទៀតហើយទៅទៀតហើយចូលបន្ទុក5-9នោះហើយវ៉ាវលោកគ្រូសវិសើបអបអូនណាបាទរៀបណាស់អានរធីម5នោះហើយនោះហើយវិចិត្រវ៉ាវវិចិត្រជួបសវិខ្លាចាស់ហើយបាទជួបសវិស្ទើបអបខ្លាចាស់ហើយប្រិមត្តដែរវិចិត្របងលីប្រាប់វិទឲ្យមើលលោកគ្រូផានផងដែរបងបាទបងលីសុំស្រីមួយស្រំស្រីស្អាតមួយមកណោះអូយបងខ្លួនឯងគ្មានផងទៅសុំទៀតមកណាបាទឥឡូវយើងតាមដានទៅត្រាំបន្តដាក់វិទចាប់សវាវិញទៅបាទឲ្យវិទចាប់សវិបាទឲ្យវិចិត្រឡើងប៉ាសេវិញមកទៅនេះបាទវិទៅហើយចូលកញ្ញាបើចូលធ្នោវិចិត្រវិទប៉ាសេរីចមករីចបាច់បាច់បងមកក្រោយបាទនេះបាល់ដូបានខាងរីចបាទបានដំបងឃើញចំណុចខ្សោយហើយបាទឃើញហើយបាទឃើញចំណុចខ្សោយវិចិត្រហើយតែក៏ពិតចំណុចខ្សោយវិចិត្រត្រង់ហ្នឹងយូរណាស់ហើយបាទព្រោះវិចិត្រអត់ប្រកែរឿងសវិស្ទើបអបទេបាទចំណុចខ្សោយរបស់គាត់ហ្នឹងគេដឹងចង់ទូទាំងប្រទេសហើយបាទឥឡូវយើងតាមដានទស្សនាបន្តឥឡូវនេះត្រៀមសវិមកហើយវាយចេញពីវិចិត្រវិចិត្រមកចូលកញ្ញាឥឡូវនេះប៉ាសេឲ្យស្ដាប់វិញគាត់មកចូលមកវិញអូយចូលមកវិញអូហូយបាទសុំទៅវិញមួយអូយគ្មានចិត្តទៅហើយទេបាទចូលមកលើបង្កាច់មកវិញទៅធ្ងន់មែនតើប្រិមិត្តទៅធ្ងន់ណាស់អូម៉ៃព្រះមួយគ្រាប់ចូលមកបាទពេញតែម្ដងបាទអឺវិញបាទតមក3K ចុច4បាទរីកមករកក្តាមខ្ចងឲ្យកំពុងសោបទៀតហើយគាត់ថាចេញពីនេះទៅកំពុងសោបទៀតអត់
បើចេញក្រៅរលីបាល់ដូបានខាងមរីបាទដូបានខាងមរីហើយសវិចេញក្រៅពីលោកគ្រូផានបាញ់មិញរលីបាល់សវិវាយចេញពីវិចិត្របាទនោះវិចិត្រចាប់ដើមជ្រាយសវាស្ទើបអបទៀតហើយហ្នឹងបងបាទឥឡូវយើងចាំបន្តត្រៀមសវិវាយចេញពីវិចិត្រវិចិត្រមកហើយចូលធ្នក់ឡើងស្អាតណាស់មួយក្រុមនេះបាទដាច់បងទៀតអឺវិចិត្របានបាទបាទកែវិញវិចិត្រវិចិត្រវិចិត្រ3កែចេញក្រៅបាទដៃដៃបាទដៃពិន្ទុ10ទល់នឹង5បាទរីទេនៅធីម5អូយមួយក្រុមមួយក្រុមព្រឹបព្រួយបាទបាទប្រជុំបានដងហើយលោកគ្រូអត់តាន់ប្រជុំទេបាទសរសើរលោកគ្រូលើកនេះអត់ប្រជុំបាទបាទគាត់ថាចាញ់ចាញ់សំខាន់អត់ប្រជុំបាទឥឡូវយើងតាមដានទស្សនាបន្តបាទគាត់លេងប្រជុំហើយប្រិមណាព្រោះថ្ងៃនេះថ្ងៃគីថ្ងៃពុតអីចឹងទៅបាទចាំប្រជុំសារទឹកនៅទឹកមូលបាទសវិមកហើយចូលធ្នក់មួយគ្រាប់ទៀតលោកគ្រូឲ្យទៅស្មាត់ត្រង់បីផុតបាក់បាត់ទៅហើយបាទវិធនេះសវិអត់មានខ្លាចឡានម៉ូតូកុងតឺន័រទេបាទបាទអត់ខ្លាចប្រយបរិវិធបាទចូលមុខច្រើនណាបាទបងលីឡាយទូរស័ព្ទមកអីច្បាស់ម្លេះអឺខ្ញុំឡាយនេះគឺ Oppo Reno 7 Pro បាទសវិតើបើចូលធ្នក់អាយ៉ាយ៉ាយ៉ាវិធឲ្យវិចិត្រពលីបាទពលីណាបាទពលីខាងបាត់ដំបងវិញប្រិមិត្តពលីខាងបាត់ដំបងបាទឥឡូវយើងតាមដានទស្សនាការប្រកួតជាបន្តទៀតបាទຕົកចិត្តលើវិទៅបាទជើងក្រោមនឹងអរគុណបងហៀមហៀមបាទឥឡូវយើងជំរុញតត្រៀមសវិវាយចេញពីវិចិត្រចាំមើលវិចិត្រមកប្រណាប្រិមិត្តយើងកំពុងតែសិនជុកសិនជឹងមកហើយមកហើយចូលធ្នោស្អាតណាស់មួយក្រុមនេះឲ្យទៅមីវិញប្រូចូលធ្នោវិចិត្របាទឥឡូវនេះប៉ាសេរីមករីមករីមកចូលធ្នោវិញបាទលោកគ្រូឲ្យទៅស្មាត់ប្លេប្លេប្រិមិត្តពិន្ទុ115បាទរីជ11នៅធីម5បាទប្លេខាងបាត់ដំងបាត់ទៅហើយបាទមិនយូរទេបងប្រជុំហើយអីទេពិន្ទុ11ហើយបាទបាទតែបីតាចង់សិទ្ធប្រជុំក៏មិនអីដែរបើថាគាត់ចាញ់ពិន្ទុច្រើនបាទចាញ់ពិន្ទុច្រើនចឹងប្រជុំចុះអូមានថ្មីអត់មានថ្មីបាទតាបបូត 3K ចុច5ហើយតោះអរគុណតោជាពី247បាទជាវេបសាយកសានអូប្រដៃគេនៅកម្ពុជានឹងមានទំនុកចិត្តពូបងប្អូនអាចតំណែងក្នុងបានតាមលេខទូរស័ព្ទនៅលើបេណឺក៏ដូចជាលីង Telegram នៅលើ Pin Comment អរគុណតោសប៊ូក្លិនឯកទេសក្នុងការកំចាត់អង្គបាទឥឡូវយើងជួបបន្តឥឡូវនេះត្រៀមស្វីវាយចេញពីវិចិត្រពិន្ទុមកចូលធ្នក់អាយ៉ាយ៉ាយ៉ារៀងរៀងរៀងលុតចុចបាទដាច់បងធ្វើបានពីវិចិត្រអត់តាន់ទេអត់ពលីទេបាទបាទឥឡូវយើងតាមដានទស្សនាបន្តបាទគូនេះបើលេងមួយសេចទៀតបាទដឹងតែគេសុំបិទបាំងរេចហើយបាទបិទបាំងរេច5គេមិនលេងមកបាទ5ហើយបិទបាំងទៀតអូជ្រុលពេកហើយបាទកំតរដល់ក្នុងថ្នាក់ក្នុងពេកអីហីបាទ5ហើយសេរីទៅបាទបើថាកុកកុកខាង5មិនត្រូវបាទ3 5ហើយកុកខាង3ទៀតចប់បាត់ហើយបាទត្រៀមសវិទៅឲ្យតាពលីបាល់ដូបាត់បាត់បាទធម្មតា5គឺកុកខាង5កុកបិទបោកបាត់អីចឹងទៅបាទបើថាតឲ្យ3 5ហើយកុកខាង3ទៀតវាចម្លែកពេកបាទណាបាទឥឡូវយើងតាមដានទស្សនាបន្តឥឡូវនេះត្រៀមសវិវាយចេញពីវិចិត្របាទវិចិត្រមកហើយមកហើយឈឺអូយចូលល្អណាស់មួយក្រុមនេះពិន្ទុ12ទល់នឹង5វ៉ាបរិយឆ្វេងដល់ធីម5បាទសេចទី2បានប្រជុំមកលេខសេចទី2នោះបាទនិយាយដូចមិនចេះលេខបាល់ហ្នឹងហើយបងបាទអត់ទេគាត់ពេលខ្លះគាត់ឃើញដាច់ពិន្ទុពេកចឹងណាបាទបាទលេខត្រៀមសវិមកហើយចេញក្រៅបាទដូច
បាទដូរបានមកខាងបាត់ដំបងបងលីបាត់តជើងទីតណាហើយអឺដូចជាជាប់មកជួគ្រឿងបាទរួចក៏បាទត្រូវមួយក្រងអញ្ចឹងណាបាទតជើងទីណាបាទស្វីទៅហើយចូលស្នាមវិចិត្រអលីប៉ាសេឲ្យរៀបមក់រៀបផ្លោះបងអើយអូយបាទដូរបាទបាទបើខាង3ឈ្នះសិចក្រោយធានាបាទបាំងអាប់អូនវិតហើយណោះបាទអរគុណអរគុណអរគុណមកបើចូលបញ្ញាំអីនេះប៉ាសេឲ្យទៅស្មាត់ស្រាប់ដល់បងវិរុតទៅអូយលេអូយបាទវិរុតទៅលោកក្លេខ្លួនឯងពិន្ទុ13ទល់5បាទរីសឺធីណារ៉ាធីម5អាយ៉ាគូដាច់បងរត់ចូលហ្មងវិតអូយសូមសាសើប្រមុខគេបាទដាច់បងរត់ចូលប្រយបាទធម្មតាដាច់បាំងគេមានរត់គិចបាទវិរត់ចូលបាទឥឡូវគេមើលតបាទឲ្យទៅនេះមួយទៀតមួយទៀតផុតបាំងបាត់ហើយបាទដាច់បាំងគេមានរត់គិចបាទវិរត់ចូលបាទបញ្ជូនតែបន្ទុកលើសទេបងអូបញ្ជូនតែបន្ទុកលើសបាទឥឡូវយើងតាមដានទស្សនាការប្រកួតជាបន្តទៀតប្រិមត្តសូមមេដាយសូមមេដងសៀកចូលកាន់ Facebook ចូលកាន់ក្រុមបងប្អូនគ្នាបាទប្រាប់ហើយតើវិរត់មិនខ្លាចទេណាជំរាបវិរត់ទៅហើយបាទទៅហើយចូលធ្នាប់វិចិត្របាទនេះប៉ាសេឲ្យទៅវិចិត្រវិចិត្រដៃជួនអង្គសឹងអត់វិញបាទលោកគ្រូប៉ាសេឲ្យស្ដាំដើម្បីផុតបងបាត់បាទឆ្វេងទៅវិញឆ្វេងបាទឥឡូវនេះពិន្ទុបាន6ទៅ12បាទរីជ្វែលរាធីមសិចវ៉ាវបាទដាច់បាំងរត់ចូលក្រោមពលេអញ្ចឹងហើយបាទទើបមិនអីគេមិនចូលមុខណោះបាទនេះត្រៀមស្វីទៅហើយទៅហើយចូលស្នាក់វិចិត្រអត់នៅទេពិន្ទុ7-12វ៉ាវរីច12អរតិធីម7អាយ៉ាវិចិត្របាទប៉ាងទៅច្រើនគ្រាប់ណាស់7គ្រាប់សឹងទៅស៊ីស្វីវិចិត្រសុទ្ធប៉ុណ្ណាបាទឥឡូវយើងជួបបន្តបន្ទុក13ប្រិមិត្ត13បាទទៅហើយទៅហើយចូលធ្នាក់ឥឡូវនេះប៉ាសេឲ្យទៅមករៀចមករៀចជាប់បាំងពិន្ទុ8ទល់នឹង13 13បាទ13វ៉ាវ៉ារីសឺធីនៅធីមអ៊ីបាទ8 13អាយ៉ាបាទចុងសិចនេះបាទខាងបាត់ដំបងដូចជាឡើងសឹបសឹបតិចហើយបាទ13បងអរគុណឆ្នាំ13បាទឥឡូវយើងជួបបន្តទៀតត្រៀមសវីទៅហើយបាទទៅប្រណាមួយគ្រាប់ទៀតទៅទៀតហើយនោះក្រៅបាទដូរបាទនៅខាងរៀនបាទពិន្ទុ8ទល់នឹង13ប្រព័ន្ធយើងមិននោះហើយតើជួយសៀវបន្តក៏ផ្លិចក៏មិនចោលបឋមនៃការឡាយផ្ទាល់យូវិន247បាទនឹងសប៊ូក្លិនបាទឥឡូវនេះត្រៀមសវីមកហើយវាយចេញពីវិចិត្រវិចិត្រមកចូលកញ្ញាំឥឡូវនេះប៉ាសេឲ្យទៅស្ដាច់មិនភពបងបាត់នេះទៅធ្ងន់ធ្ងន់បាទយូវិន247ជាវេបសាយកសានល្អផ្ដាច់គេនៅកម្ពុជានឹងមានទំនុកចិត្តខ្ពស់បាទមានប្រព័ន្ធសិទ្ធិពិសេសជាច្រើនបងប្អូនអាចតំណងបានតាមរយៈលេខទូរស័ព្ទនៅលើ banner ក៏ដូចជា link Telegram នៅលើ pin comment អរគុណដល់សប៊ូក្លិនឯកទេសក្នុងការកំចាត់អូខេឥឡូវនេះត្រៀមសវីទៅហើយវាយចេញពីខាងបាត់ដំបងទៅឲ្យលឿនណាស់ចូលធ្នោវិចិត្របាទវិតតាមប៉ាសេរីចមករីចមករីចបាយទូបានស្វែងបានមួយអាយ៉ាបាទលោកគ្រូអើយទៅឆ្វេងឆ្វេងបាយជាប់បាយរីចតាមស្វែងមកវិញបាទលោកគ្រូអើយទៅស្វាត្រាំស្វាត្រាំជាប់បាយរីចស្វែងបានទៀតអូយបាយដាបាំងអូ my friend
ូយបងឯងបងយ៉ាងនេះលោកព្រះអើយអត់ចេញបងរាយទេខ្ញុំប្រាប់តាំងពីដើមអញ្ចឹងពេលកម្ដៅសាច់ដុំម៉ងជិបម៉ងជិបពេលដល់ពេលលេងម៉ងទ្រូលម៉ងទ្រូលបាទវាផ្សេងគ្នាសំលេងបាទតើបងប្អូនទស្សនាបីខេ .5 បងប្អូនយើងនៅក្នុងពេកមីងលីកំពុងលេចបាយទស្សនាបាន182នាក់បាទជួយសែបន្តបាទចាំមើលបន្តទៀតប្រិមិត្តបាទមានសិទ្ធិទី2ហើយមូលីបាទនិយាយមើលបាទល្ងាចជួបគ្នានៅត្រង់វត្តហ៊ីចទេបាទម៉ាក់រាជតឲ្យតនុងវែក35បាទនៅត្រង់មកទៀតអូយទេបាទទល់មុខវត្តមឹមបាទលើយើងចាំមើលបន្តត្រៀមស្វីវាយចេញ27ពិន្ទុ13ទល់នឹង8មក27ចូលកញ្ញាំកែបានទៅជាងបាត់បាទពិន្ទុ14សុភ័ញបានទៅខាងបារីអិនស្កូ 14NE បាទ14ទល់នឹង8បាទនេះបានថាស្ដេចបាំងបាទស្ដេចបាំងអូយបាទបាំងបាំងដល់ហើយលោកព្រះអត់ចេញទេបាទល្អណាស់មករាជបាទលើយើងចាំមើលបន្តឥឡូវនេះត្រៀមស្វីវាយចេញ27វិញចិត្តមកឲ្យចូលធ្នោបាទលោកគ្រូបាទសេឲ្យទៅស្មោះស្រាប់ស្មោះស្ដាំបីចេញក្រៅបាត់បាទលើបងរាជតែប្រៃប្រុសប្រោកបាទដូច្នេះចេញជំនះបានទៅខាងមករាជពិន្ទុ15ទល់នឹង8